មានបរិបទអត់កំបាំងម្នាក់ដែលគេកំពុងទៅលួចស្ដាប់ការសន្ទនារវាងស៊ូឈីងកើនិងឪពុករបស់នាងគឺលោកមួយប្រាក់ថៃឈូដែលគាត់នោះគឺជាព្រឹទ្ធាចារ្យលីននៃគ្រួសារគូដែលគូឆាងប្រាក់ឲ្យទៅស៊ើបការហើយបើតាមព្រឹទ្ធាចារ្យលីនលោកមួយប្រាក់ថៃឈូក៏មិនចង់លើកកូនស្រីតែម្នាក់គាត់របស់គាត់ទៅឲ្យគូឆាងដែរព្រោះគាត់ដឹងថាកូនស្រីរបស់គាត់មានចិត្តស្រឡាញ់ទៅលើយាយឈិនតែគាត់គ្មានជំរើសព្រោះដោយសារព្រឹទ្ធាចារ្យធំនៃប្រាក់ថៃឈូដែលជាបុគ្គលខ្លាំងជាងគេបានស្លាប់បាត់ទៅហើយនៅ300ឆ្នាំមុនហើយបើដំណឹងនេះលេចលើទៅខាងក្រៅនោះប្រាក់ថៃឈូប្រកាសជាចប់ជាមិនខានចឹងហើយទៅបានជាលោកមួយប្រាក់ថៃឈូព្យាយាមយកចិត្តគូឆាងសង្ឃឹមថាគូឆាងនឹងអាចជួយការពារប្រាក់ថៃឈូបានហើយបន្ទាប់មកគូឆាងក៏បានប្រាប់លោកព្រឹទ្ធាចារ្យលិនឲ្យទៅឃ្លាំមើលយាយឈិនវិញម្ដងតបពីលោកព្រឹទ្ធាចារ្យលិនចេញទៅផុត System ក៏បានជូនកដោមួយទៅកាន់គូឆាងគឺដោយសារតែទង្វើរបស់គូឆាងធ្វើទៅកាន់យាយឈិនកាលពីថ្ងៃមិញហើយនៅពេលដែលចុចទៅគឺចេញនៅវត្ថុ3យ៉ាងយន្តមួយបែកក្បួនចំនួន1អាវឥន្ធនូចំនួន1និងគ្រាប់ពូជនៃពិភពលោកមួយចំណែកគូឆាងក៏បានសួរ System តើគ្រាប់ពូជនៃពិភពលោកគឺជាអ្វី System ក៏បានប្រាប់បើអាចប្រមូលផ្ដុំបាន3ចំណែកគ្រាប់ពូជនៃពិភពលោកគឺគាត់អាចបង្កើតពិភពលោកនៅក្នុងខ្លួនរបស់គាត់បានតែម្ដងលើបែបនេះគូឆាងចាប់អារម្មណ៍យ៉ាងខ្លាំងប្រសិនបើអាចបង្កើតពិភពលោកក្នុងខ្លួនបានប្រហែលជាគ្មានអ្នកណាអាចសម្លាប់គាត់បានទេមើលទៅបន្ទាប់មកគូឆាងគាត់ក៏បានប្រើនៅបន្ទុករបស់គាត់ទាំងអស់ដើម្បីទម្លុះកម្រិតយុទ្ធសាស្ត្រហើយធ្វើឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅក្នុងបកថៃឈូឡើងពីយុទ្ធសាស្ត្រកម្រិតទី6 Secret Lord ទៅកាន់យុទ្ធសាស្ត្រកម្រិតទី7 Secret Emperor ធ្វើឲ្យបន្ទុកវាសនារបស់គាត់អស់រលែងគឺសល់សូន្យដំបូងឡើយគូឆាងគេក៏មានការសោកស្ដាយចំពោះបន្ទុកវាសនាដែរប៉ុន្តែសត្វតែគាត់នឹកឃើញថាអាចប្លន់យកបន្ទុករបស់ជ័យឈិនបានទៀតធ្វើឲ្យគាត់សប្បាយចិត្តយ៉ាងខ្លាំងហើយក៏បានធ្វើមុខយ៉ាងគួរឲ្យស្រឡាញ់ដាក់អ្នកមើលហើយសាច់រឿងក៏បានកាត់ទៅកាន់ស៊ូឈីងកើដែលនាងកំពុងតែឈររងចាំគូឆាងដើម្បីមើលព្រះច័ន្ទពេញវងពេលនោះយើងក៏បានដឹងថានាងមានព្រលឹង2នៅក្នុងរាងកាយតែមួយព្រលឹងទី2របស់នាងក៏បាននិយាយទៅកាន់នាងហើយអ្វីបានជានាងមើលមិនឃើញអ្នកប្រុសគូបែរជាទៅស្រឡាញ់យាយឈិនទៅវិញបើជានាងរើយកអ្នកប្រុសគូហើយទោះបីជាយកចំណុចមួយណាមកប្រៀបធៀបក៏យាយឈិនគ្មានចំណុចល្អជាងអ្នកប្រុសគូដែរឯយាយឈិនគេកំពុងតែនៅក្នុងគុកហើយក៏បាននិយាយម្នាក់ឯងថាក្នុងរយៈពេល3ឆ្នាំមកនេះតាំងពីពេលដែលគេចូលបកថៃឈូគេធ្វើអ្វីក៏ជោគធ្វើអ្វីក៏ជ័យសឹងតែខ្លាចជាបុគ្គលជោគជ័យទៅហើយប៉ុន្តែពេលនេះបែរជាមកជាប់គុកទៅវិញសាំ JM ហើយមូលហេតុដែលគេធ្វើអ្វីក៏ជោគធ្វើអ្វីក៏ជ័យអ្នកនរគ្នាដឹងហើយមិនបាច់ឲ្យអេតមានសម្រេចច្រើនទេនិងមូលហេតុដែលគេធ្លាក់ខ្លួនក្នុងសភាពបែបនេះគឺដោយសារតែអ្នកណាអ្នកនរគ្នារត់តែដឹងច្បាស់ទៀតគិតសពទៅឲ្យមានអត់យាយឈិនវិញតានិយាយចាក់សាច់រឿងទៅចុះប្រសិនបើអត់មានគូឆាងមឆាឆៅថ្ងៃអនាគតយាយឈិនគេអាចនឹងខ្លាចជាកំពូលអ្នកខ្លាំងគ្រប់គ្រងពិភពលោកទាំងមូលដែលបានរៀបការជាមួយមនុស្សដែលគេស្រឡាញ់តែឥឡូវគឺចប់តែម្ដងតឡើយយើងតសាច់រឿងយើងទៀតនៅពេលនោះគឺមាននៅនារីសោះស្អាតម្នាក់លេចចេញមកពីជញ្ជាំងរបស់យាយឈិនហើយយាយឈិនក៏បានហៅនាងថាអ្នកគ្រូ